បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចេញវីដេអូឃ្លីបខ្លីមួយទៀតហើយសម្រាប់ចែករំលែកដល់បងប្អូនយើងដែលគាត់សួរមកខ្ញុំថាតើគាត់គួរផុសវីដេអូនៅក្នុង channel របស់គាត់ឬក៏នៅក្នុង page របស់គាត់នៅម៉ោងប្រមាណដើម្បីឲ្យគាត់មាន view ច្រើនបាទនេះគឺជាគន្លឹះមួយដែរសម្រាប់បងប្អូនថ្មីដែលគាត់ទើបតែចាប់ផ្ដើមធ្វើ YouTube ទើបតែចាប់ផ្ដើមធ្វើ Facebook page ដែលបងប្អូនត្រូវការ upload វីដេអូហ្នឹងបងប្អូនត្រូវដឹងថាម៉ោងណាដែល viewer របស់បងប្អូនច្រើនហើយម៉ោងណាដែល viewer របស់បងប្អូនសម្រាប់ឧទាហរណ៍បងប្អូនផុសនៅម៉ោង10យប់ឬ11យប់มันមាន view ទេដោយសារតែម៉ោង10យប់11យប់គឺបងប្អូនយើងសម្រាប់អស់ហើយមកដល់កន្លែងនេះខ្ញុំចង់ញែកជាពីរនឹងឲ្យដាច់បន្តិចគឺ channel YouTube ហើយនិង Facebook page បើសិនជាបងប្អូនដែលជាអ្នកធ្វើ YouTube បងប្អូនផុសចូលទៅក្នុង channel YouTube ខ្ញុំលើកទឹកចិត្តសម្រាប់បងប្អូន YouTube ថាម៉ោងណាក៏ល្អដែរសម្រាប់បងប្អូនដែលធ្វើ YouTube ប៉ុន្តែបើសិនជាបងប្អូនចង់ fix ទៅលើថាតើ viewer បងប្អូនម៉ោងប្រហែលច្រើនអាហ្នឹងខ្ញុំនឹងប្រាប់ពីគន្លឹះបន្តិចទៀតនៅក្នុង computer របស់ខ្ញុំនឹងបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងបងប្អូនដែលផុសវីដេអូនៅក្នុង channel YouTube ហេតុអីបានជាខ្ញុំនិយាយអញ្ចឹងថាម៉ោងណាក៏ល្អសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុង YouTube algorithm នៅក្នុងរចនាសម្ព័ន្ធរបស់ YouTube នៅក្នុង syntax របស់ YouTube នៅក្នុង system របស់ YouTube នៅពេលដែលអ្នកទាំងអស់គ្នា upload វីដេអូថ្មីឡើង YouTube អត់បំបត្តិនៅវីដេអូចាស់របស់បងប្អូនទេបានន័យថាវាអត់បំភ្លេចអត់ scroll down វីដេអូចាស់របស់បងប្អូនទេវីដេអូចាស់របស់បងប្អូនទាំងប៉ុន្មានឲ្យតែមានអ្នក view ឲ្យតែមានអ្នកមើលគឺវានឹង suggest ចេញទៅគ្រប់ browser ចេញទៅគ្រប់ចេញទៅលើ browser ចេញទៅលើ template របស់ viewer របស់បងប្អូនទាំងអស់គ្នាឲ្យតែ viewer របស់បងប្អូនចូលចិត្ត content ស្តៀងទៅនឹងវីដេអូរបស់បងប្អូនអញ្ចឹងalgorithm របស់ YouTube គឺបែបហ្នឹងអញ្ចឹងបងប្អូនកុំបារម្ភថាពេល upload វីដេអូថ្មីទៅគឺវីដេអូចាស់ត្រូវបាន YouTube បំភ្លេចឬក៏វីដេអូចាស់អត់ rank ឬក៏អត់ suggest អត់ទេ YouTube គឺអត់អញ្ចឹងទេគ្រប់វីដេអូរបស់បងប្អូនទាំងអស់ទាំង100 200ហ្នឹងគឺ rank ទាំងអស់មិនថាអ្នកទាំងអស់គ្នាផុសពីថ្ងៃណាផុសពីឆ្នាំណាទេអ្នកទាំងអស់គ្នាចូលទៅមើលវីដេអូតិចទៀតខ្ញុំនឹងបង្ហាញវីដេអូខ្លះ3ឆ្នាំ5ឆ្នាំក៏នៅតែសូមកលើ new feed មកលើ interface របស់ខ្ញុំដែរឲ្យតែខ្ញុំមើលវីដេអូដែលស្រដៀងទៅនឹង content ហ្នឹងដោយឡែកសម្រាប់បងប្អូនដែលធ្វើ Facebook page វិញដែល upload វីដេអូទៅវិញបងប្អូនត្រូវចាំថា Facebook គឺ share នៅព័ត៌មានចំណែក YouTube គឺ share នៅវីដេអូចែករំលែកនៅវីដេអូពាក់ព័ន្ធទៅនឹងវីដេអូដែលមានប្រយោជន៍សម្រាប់មនុស្សនៅលើពិភពលោកវីដេអូដែលផ្ដល់នូវការកម្សាន្តវីដេអូបាទខ្ញុំប្រើពាក្យថាមានប្រយោជន៍គឺវាផ្ដល់នៅការកម្សាន្តការអប់រំអីនៅក្នុងនឹងទាំងអស់ហើយដោយឡែក Facebook វិញ Facebook គឺវាចែករំលែកនៅព័ត៌មានបាទគឺផ្ដោតទៅលើ media ច្រើនហើយនឹងការកម្សាន្តអញ្ចឹងនៅពេលដែលយើង upload វីដេអូថ្មីទៅវីដេអូចាស់របស់យើងក៏ត្រូវបាន keep បន្តិចម្ដងទៅខាងក្រោមបាត់ទៅអញ្ចឹងខុសគ្នាកន្លែងហ្នឹងចំពោះ social media ទាំងពីរហ្នឹងខ្ញុំសូមបញ្ជាក់ឡើងវិញថា YouTube គឺបងប្អូនផុសប្រមាណវីដេអូក៏ដោយប្រមាណ100វីដេអូក៏ដោយវីដេអូចាស់របស់បងប្អូននៅតែ rank up ចំណែក Facebook ពេលដែលបងប្អូនផុសវីដេអូថ្មីវីដេអូចាស់នឹងត្រូវ keep up តិចម្ដងទៅខាងក្រោមបានន័យថាវាដូចជាព័ត៌មានមួយដែលវាលែងពេញនិយមណាសម្រាប់វីដេអូចាស់អញ្ចឹងកុំឲ្យខាតពេលខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នានៅលើ computer របស់ខ្ញុំតែម្ដងថាតើនៅក្នុង YouTube channel របស់បងប្អូនគួរផុសនៅម៉ោងប្រមាណហើយយើងគួរតែចូលមើលទៅកន្លែងណាដើម្បីដឹងថាយើងគួរផុសម៉ោងប្រមាណហើយយើងគួរដាក់ schedule នៅម៉ោងប្រមាណតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទឥឡូវយើងមកដល់ computer ហើយអ្នកទាំងអស់គ្នាចូលទៅក្នុង channel របស់អ្នកទាំងអស់គ្នាមកបាទអ្នកទាំងអស់គ្នាចូលនៅក្នុង YouTube មកបាទ YouTube អ
បាទបន្ទាប់ពីអ្នកនរគ្នាចូលមកដល់ channel YouTube របស់អ្នកនរគ្នាគួរតែ set up នៅ software មួយដែលខ្ញុំហៅថាជា extension មួយគឺ vidIQ បាទខ្ញុំបានបង្ហាញបងប្អូនអ្នកនរគ្នាហើយរបៀបក្នុងការដំឡើង vidIQ វាអាចជួយយើងឲ្យយើងដឹងថារយៈពេល60នាទីហ្នឹងមាន viewer មើលយើងប្រមាណអ្នកបាទមាន48ម៉ោងហ្នឹងមាន view ប្រមាណ K បាទ view នៅក្នុង7ថ្ងៃហ្នឹងមានប្រមាណ minute watch time ហ្នឹងប្រមាណ minute ចំនួន subscriber របស់យើងកើនទេក្នុងរយៈពេល7ថ្ងៃហ្នឹងអញ្ចឹងខ្ញុំបានបង្ហាញបងប្អូនអរគ្នាបងប្អូនចូលទៅមើល description របស់ខ្ញុំនៅខាងក្រោមក៏ខ្ញុំមានដាក់ link នៅនឹងដែរហើយបើមិនអញ្ចឹងទេចូលទៅមើល channel របស់ខ្ញុំនៅក្នុង playlist រកលុយតាម YouTube ណាមានខ្ញុំបានបង្ហាញបងប្អូនហើយបាទឥឡូវយើងចូលទៅមើលទាំងអស់គ្នាតើយើងគួរតែ upload វីដេអូនៅម៉ោងប្រមាណដែលស័ក្តិសមហើយនឹងសមរម្យសម្រាប់ខ្ញុំឲ្យ option 2គឺខ្ញុំប្រើពេលណាក៏បានដែរពេលណាក៏ខ្ញុំ upload បានដែរពេលណាក៏ខ្ញុំគិតថាជាពេលល្អដែរប៉ុន្តែសម្រាប់បងប្អូនទាំងអស់គ្នាដែលគិតថាចង់បានឬក៏ចង់ដឹងឲ្យច្បាស់ថាល្អបំផុតនោះគឺម៉ោងប្រមាណបងប្អូនទាំងអស់គ្នាចូលមកក្នុង YouTube Studio របស់បងប្អូនមកបាទនេះចុចទៅលើ icon បងប្អូនហើយចុច YouTube Studio បាទមកដល់កន្លែងនេះអ្នកទាំងអស់គ្នាចូលមក Analytics បាទ Analytics បាទចុចមក Analytics មកបាទអ្នកទាំងអស់គ្នាចុចមកលើ Audience នេះ Audience បាទ Audience របស់អ្នកទាំងអស់គ្នា scroll មកក្រោមអ្នកទាំងអស់គ្នា scroll មកក្រោមមកអ្នកនរគ្នានឹងឃើញហើយអ្នកនរគ្នានឹងឃើញថាថ្ងៃអាទិត្យចាប់ពីម៉ោង12យប់រហូតមកដល់ម៉ោង6ព្រឹក Some of viewer are on YouTube ឃើញទេអញ្ចឹងបើសិនជានៅថ្ងៃអាទិត្យហ្នឹងអ្នកនរគ្នាផុសនៅម៉ោង12យប់អត់មានអ្នកមើលទេព្រោះអត់មាន viewer គាត់បើក YouTube ទេដូចគ្នាថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃពហុណាថ្ងៃសុក្រនិងថ្ងៃសៅរ៍ណាឃើញទេហើយអ្នកនរគ្នាមើលវិញថាតើម៉ោងប្រហែលល្អអ្នកនរគ្នាឃើញពណ៌ស្វាយនេះចាប់ដើមម៉ោងពីម៉ោង6ម៉ោង7មកចាប់ដើមមាន many of your viewer are on YouTube បាទ many បាទពណ៌ហ្នឹងគឺរហូតដល់កន្លែងពណ៌ដិតនេះគេដាក់ថា very many of your viewer are on YouTube បាទន័យថាពេលហ្នឹងគឺជាពេលដែល viewer របស់អ្នកនរគ្នាទំនេរហើយអញ្ចឹងគាត់មើល YouTube ភាគច្រើនគាត់ចូលមក YouTube ហើយអញ្ចឹងអ្នកនរគ្នាចូលមកកន្លែងហ្នឹងដើម្បីមើលម៉ោងឧទាហរណ៍ថាថ្ងៃអាទិត្យម៉ោង7 viewer ច្រើនអញ្ចឹងអ្នកនរគ្នាអាច upload ចន្លោះម៉ោង7ទៅម៉ោង8ឬម៉ោង8ទៅម៉ោង9យប់ហ្នឹងណាជាការល្អបំផុតអញ្ចឹងសម្រាប់ខ្ញុំនេះគ្រាន់តែជា technique មួយសម្រាប់បងប្អូនថ្មីដែលគាត់ចង់រក view ឲ្យបានលឿនហើយសម្រាប់ channel របស់ខ្ញុំវិញគឺមិនបាច់ទេខ្ញុំ upload ម៉ោងប៉ុន្មានក៏ដឹងតែមាន view ដោយសារខ្ញុំនិយាយសាមញ្ញបំផុតគឺខ្ញុំលែងចង់បានលែងចង់និយាយអំពីរឿង grow រឿង view រឿងអីទៀតទេគឺ channel របស់ខ្ញុំវាទៅតែឯងតែប៉ុណ្្នឹងគឺថាវាចាប់ដើមដំណើរការតែឯងអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាធ្វើអ្វីដើម្បីឲ្យបាន channel មួយដែលមានសភាពថិតថេរបែបនេះមាន stable បែបនេះបាទមានចរន្តបែបនេះអញ្ចឹងរឿងជាច្រើនដែលខ្ញុំបានជំរាបខ្ញុំបានបង្រៀនបងប្អូនទាំងអស់គ្នាគឺបងប្អូនទាំងអស់គ្នាសិក្សាស្វែងយល់វាបន្តិចម្ដងវាគឺជាបង្អែមវាគឺជាក្រែមម្សៅសម្រាប់ជួយយើងដើម្បីឲ្យយើងហ្នឹងកាន់តែមានសម្រស់ដើម្បីឲ្យយើងហ្នឹងកាន់តែមាន view ដើម្បីឲ្យយើងកាន់តែមាន subscriber គឺតាមរយៈអា technique ខ្លីៗបន្តិចហ្នឹងដែលជាកលឹះណាអ្នកនរគ្នាណាអ្នកនរគ្នាមើលទៀតពាក្យថា viewer ពាក្យថា audience ហ្នឹងបើឬក៏យើងហៅពាក្យថា viewer នេះកន្លែងនេះវាប្រើពាក្យថា viewer បាទពាក្យថា audience ហ្នឹងគឺវាក្តោបទាំង viewer ទាំង subscriber ណាអ្នកនរគ្នាកុំច្រឡំថា viewer ផ្សេង subscriber ផ្សេងឬក៏ audience ហ្នឹង viewer ហ្នឹងស្អីគេណាអញ្ចឹងខ្ញុំចង់និយាយថាពាក្យថា audience គឺទស្សនិកជនរបស់យើងដែលចូលមើល channel របស់យើងអញ្ចឹងទស្សនិកជនរបស់យើងអាចជា viewer អ្នកដែលអត់ subscribe យើងទេប៉ុន្តែគាត់មើលវីដេអូរបស់យើងអ្នកម្យ៉ាងទៀតនោះគឺ audience ដែរតែគាត់បាន subscribe channel របស់យើងអញ្ចឹងគាត់ក៏ជា viewer ដែរប៉ុន្តែគាត់ជាប្រភេទ subscriber អ្នកនរគ្នាមើល channel របស់ខ្ញុំ
អ្នកដែល subscribe មើលចំនួន 50% ប៉ុន្តែអ្នកដែលអត់ subscribe គាត់មើលចំនួន 49.9% បានន័យថាពាក់កណ្ដាលគឺជា subscriber ពាក់កណ្ដាលមិន subscriber ឃើញទេបាទអញ្ចឹងបើសិនជាអ្នកនរគ្នាធ្វើវីដេអូដើម្បីតែ subscriber នោះអ្នកនរគ្នាយល់ច្រឡំហើយគឺអ្នកទាំងអស់គ្នាធ្វើវីដេអូសម្រាប់មនុស្សទូទៅប៉ុន្តែមនុស្សមួយក្រុមណាដែលមានអិរិយាបថនិងអត្តចរិតដូចអ្នកទាំងអស់គ្នាហើយវីដេអូរបស់អ្នកទាំងអស់គ្នាទៀតសោតត្រូវតែផលិតវីដេអូណាដែលបម្រើផលប្រយោជន៍ដល់មនុស្សទូទៅដែលគាត់មើលហើយគាត់មានអារម្មណ៍ថាគាត់ចង់មើលទៀតគាត់មានអារម្មណ៍មួយថា channel ហ្នឹងផ្ដល់ផលប្រយោជន៍អីឲ្យគាត់ឧទាហរណ៍អ្នកនរគ្នាអានព័ត៌មានឧទាហរណ៍អ្នកនរគ្នាអប់រំពីសុខភាពឧទាហរណ៍អ្នកនរគ្នាបង្រៀនគាត់អំពី DIY របៀបក្នុងការច្នៃគ្រឿងប្រើប្រាស់ផ្សេងឧទាហរណ៍អ្នកនរគ្នាបង្ហាញពីការចិញ្ចឹមសត្វចិញ្ចឹមគោដូចជា channel របស់បងប្រុសម្នាក់ដែលគាត់បានបង្ហាញពីរបៀបចិញ្ចឹមគោដូចជា channel ចិញ្ចឹមមាន់ channel ដើរលេងកម្សាន្ត channel game ដែល viewer របស់អ្នកនរគ្នាយល់ថាអ្នកនរគ្នាគឺជាមនុស្សដែលពូកែអ្នកនរគ្នាគឺជាមនុស្សដែលគាត់គួរតែរៀនសូត្រតាមនឹងឯងដែលធ្វើឲ្យ channel របស់អ្នកទាំងអស់គ្នា grow ណារីកចម្រើនអូខេអញ្ចឹងកន្លែងហ្នឹងអ្នកនរគ្នាចុះមកខាងក្រោមទៀតអ្នកនរគ្នានឹងឃើញអាយុរបស់page បាទ page អាយុរបស់ viewer របស់អ្នកទាំងអស់គ្នាហើយបាទហើយថ្មីនេះ YouTube បាន update អំពីគេហៅ age restriction ទៀតបើសិនជាវីដេអូរបស់យើងដាក់ age restriction មុននឹងមើលគឺ YouTube ឲ្យយើង log in ហើយបង្ហាញអត្តសញ្ញាណប័ណ្ណទៅទៀត scan អត្តសញ្ញាណប័ណ្ណទៀតឬក៏ scan passport ទៀតដើម្បីអាចមើលវីដេអូដែលគេដាក់ age restriction នឹងបានមានពេលខ្ញុំនឹងបញ្យល់អានឹងបន្ថែមទៀតដើម្បីចែករំលែកចំណេះដឹងហ្នឹងទៅបងប្អូនទាំងអស់គ្នាបាទត្រឡប់មករឿងរបស់យើងវិញអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាក៏ដូចជាចែករំលែកនៅគន្លឹះមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បាន view កើន view ច្រើននៅពេលដែលបងប្អូន upload ឡើងទៅភ្លាមឧទាហរណ៍ខ្ញុំមាន2ដែលខ្ញុំនិយាយម្ដងទៀតថាសម្រាប់ YouTube គឺវាអត់ប្រកាន់ថាបងប្អូនទាំងអស់គ្នាផុសអាថ្មីលុបអាចាស់ឬក៏ផុសអាថ្មីវាបំបត្តិអាចាស់បន្តិចដងអត់រីកអត់ទេ YouTube គឺផុសរីកទាំងអស់ដូចគ្នាអ្នកនរគ្នាមើល channel របស់ខ្ញុំចូលទៅមើល channel របស់ខ្ញុំចូលទៅ home channel វិញណាចូលទៅ home channel របស់ខ្ញុំអ្នកនរគ្នាឃើញនេះTCH គាត់ផុស4ម៉ោងមុនបាទនេះគាត់ផុស7ម៉ោងមុនឃើញថ្មីហ៎ POSKH គាត់ផុស15ម៉ោងមុនអ្នកនរគ្នា scroll មកខាងក្រោមទៀតអ្នកនរគ្នា scroll មកខាងអ្នកនរគ្នាឃើញនេះ1 years ago នេះផុសគាត់នេះLotus Radio នេះគឺ 1 years ago ឃើញទេមួយឆ្នាំហើយគាត់នៅតែ show feed មកឲ្យខ្ញុំទៀតអ្នកនរគ្នាមើលទៀតសម្ផស្សបងសម្ផស្ស channel គាត់នេះគឺ9ខែហើយប៉ុន្តែនៅតែ show មកទៀតអញ្ចឹងបានន័យថាខ្ញុំចង់ជំរាបដល់អ្នកនរគ្នាថាអ្នកនរគ្នាកុំខ្វល់គឺអ្នកនរគ្នាឲ្យតែផុសចេញទៅគឺដឹងតែរីកទាំងអស់ណាអ្នកនរគ្នាមើល channel មួយនេះ Journey Man Picture នេះ12 years ago ហេតុអីបានជានៅ show feed show មកឲ្យខ្ញុំទៀតពី10ឆ្នាំហើយណាវីដេអូនេះបាទ12ឆ្នាំហើយឃើញទេបាទហ្នឹងខ្ញុំចង់និយាយអំពីការលើកទឹកចិត្តបន្ថែមទៀតសម្រាប់បងប្អូនដែលផុសឬក៏ខិតខំផុសវីដេអូហើយបងប្អូនតែងតែគិតថាផុសអាថ្មីទៅYouTube scroll អាចាស់ខ្ញុំទៅក្រោមបាត់ទៅអត់ទេណាអត់ទេសូមបញ្ជាក់ថាអត់ទេគឺ YouTube បាទនេះដូចប្រកបនេះ2ឆ្នាំហើយឃើញទេគឺ YouTube ring ទាំងអស់គ្រប់វីដេអូរបស់បងប្អូនកុំបារម្ភណាកុំបារម្ភអូខេអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកបានប៉ុណ្ណឹងសម្រាប់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាវាជាកលឹះវាជាtip ខ្លីមួយដែលអាចជួយអ្នកទាំងអស់គ្នាឲ្យជោគជ័យឲ្យអាចរក view រក subscriber បានហើយជោគជ័យឆាប់បានទទួលលុយពី YouTube ត្រឡប់មកវិញឆាប់បាន 1k subscriber និង 4000 ម៉ោងអ្នកទាំងអស់គ្នាគឺជាមនុស្សដែលពូកែអ្នកទាំងអស់គ្នាគឺជាអ្នកដែលខ្លាំងអ្នកទាំងអស់គ្នាគឺជាអ្នកដែលជោគជ័យកាលពីមុន9ខែ10ថ្ងៃនៅក្នុងផ្ទៃម្ដាយរបស់អ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទ